ខ្ញុំបាទឈ្មោះយុនឈៀងសានខ្ញុំបាទឈ្មោះម៉ែនសំអាតទទួលបន្ទុកផ្នែកសេវាជួសជុលរថយន្តចល័ត24ម៉ោងរបស់ក្រុមហ៊ុន Ford ខ្ញុំបាទឈ្មោះបុត្ររស្មីទទួលបន្ទុកផ្នែករថយន្តដឹកចល័ត24ម៉ោងរបស់ក្រុមហ៊ុន Ford ថ្ងៃនេះដែរខ្ញុំបាទសូមធ្វើការណែនាំសេវាជួសជុលរថយន្តចល័ត24ម៉ោងទូទាំង25ខេត្តក្រុងដែលអត្ថប្រយោជន៍មានដូចជាទំនាក់ទំនងសូមជំនួយ24ម៉ោងក្នុងមួយសប្តាហ៍ផ្ដល់ប្រឹក្សាយោបល់ពីបច្ចេកទេសជួសជុលរថយន្តបឋមផ្ដល់សេវាសណ្ដោង30គីឡូម៉ែត្រជុំវិញរាជធានីភ្នំពេញដោយឥតគិតថ្លៃនិងសេវាសណ្ដោងទូទាំង25ខេត្តក្រុងផងដែរលោកអ្នកអាចទំនាក់ទំនងលេខទូរស័ព្ទ016 222និង016លោកអ្នកដែលរស់នៅខាងខេត្តសៀមរាបទំនាក់ទំនងលេខទូរស័ព្ទ087 222 016សម្រាប់ការកក់សេវាជួសជុលរថយន្តទុកជាមុនទំនាក់ទំនងលេខទូរស័ព្ទ095 777 585